គ្រូបង្វឹកលោក Editing Hack បានដាក់ផែនការក្នុងការនាំយកតារាឆ្នើមពីរូបនេះមកកាន់ក្រុមអត្តបិស័យក្រុម Manchester United ឲ្យបាននៅមុនពេលដែលទីផ្សារដដូបានបិទទ្វារអ្នកជការទូទៅរបស់ក្រុមអត្តបិស័យក្រុម Manchester United លោក Editing Hack ត្រូវបានគេរាយការណ៍មកថានៅតែចង់បន្ថែមជំរឿនថ្មីផ្សេងទៀតមកកាន់ក្រុមរបស់ខ្លួនមុនពេលដែលទីផ្សារដដូកីឡាករដីកដៅនេះបានបិទបញ្ចប់ទៅវិញជាស្ដេច Manchester United បាននាំចូលនូវកីឡាករសំខាន់ៗមួយចំនួនមកកាន់ក្លឹបរបស់ខ្លួនរួចរាល់ហើយដូចជាកីឡាករ Mason Mount, Andre Onana និង Rasmus Højlund ហើយក៏បាននាំយកអតីតកីឡាកររបស់ខ្លួននោះគឺកីឡាករ Johnny Evans នៅក្នុងកិច្ចសន្យារយៈពេលខ្លីផងដែរប៉ុន្តែយ៉ាងណាក៏ដោយបើយោងទៅតាមរបាយការណ៍ដែលបានចុះផ្សាយដោយកាសែត The Independent បានឲ្យដឹងថានៅពេលនេះគ្រូបង្វឹកលោក Editing Hack ចង់ធ្វើការចុះតលេខាទៅលើកីឡាករបន្ថែមទៀតដោយក្នុងនោះរួមមានកីឡាករខ្សែបម្រើ Sofyan Amrabat របស់ក្លឹប Butter Fiorentina និងកីឡាករខ្សែការពារកណ្ដាលរបស់ក្លឹប Butter Nice កីឡាករ Chen Clear Todibo យ៉ាងណាមិញក្លឹបអត្តបិស័យក្រុម Manchester United ក៏បានបើកចំហក្នុងការអនុញ្ញាតឲ្យកីឡាករខ្សែបម្រើ Fred, Donny van de Beek និង Scott McTominay ចាក់ចេញផងដែរក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះដើម្បីអាចបន្សល់ទុកកន្លែងទំនេរសម្រាប់កីឡាករ Amrabat និង Todibo ជំនួសវិញផ្លូវការក្លឹបអត្តបិស័យ United ទិញបានកីឡាករខ្សែបម្រើវ័យ25ឆ្នាំមួយរូបពីក្លឹបអត្តបិស័យ Ajax ក្លឹបតតញញូធំ West Ham United បានធ្វើការប្រកាសជាផ្លូវការអំពីការទិញយកកីឡាករខ្សែបម្រើ Edson Alvarez ពីក្លឹប Ajax នៅក្នុងរយៈពេលថ្មីៗនេះ Alvarez បានចុះកុងត្រាលេងឲ្យក្លឹបបាល់ទាត់ West Ham United រយៈពេល5ឆ្នាំពោលគឺចាប់ពីរដូវកាលឆ្នាំ 2023-2024 រហូតដល់រដូវក្តៅឆ្នាំ 2028 ឯណោះបើយើងទៅតាមរបាយការណ៍ពីគេហទំព័រ Transfermarktបានឲ្យដឹងថាក្លឹបបាត់ទ្វេសឹមយូណៃតេដបានចំណាយទៅប្រាក់ប្រមាណ41លានអឺរ៉ូដើម្បីទិញយកកីឡាករខ្សែបម្រើរូបនេះពីប្រទេសហូឡង់គូបញ្ជាក់បានថាកីឡាករ Edson Alvarez គេធ្លាប់លេងឲ្យក្លឹប Ajax បាន4រដូវកាលដែលបានចូលរួមប្រកួតសរុបចំនួន147ប្រកួតនិងអាចរកបានក្រុមបាបញ្ចុះទីបានចំនួន13គ្រាប់ផងដែរ